ទាំងអស់គ្នាសួស្ដីជនរួមវាសា Hello everyone តោះយើងមកចូលរៀនមេរៀនទី22សម្រាប់អ្នកណាដែលសម្រាប់អ្នកដែលស្វែងរកមេរៀននេះមានប្រយោជន៍បាទអរគុណចូលរៀនតែម្ដងមេរៀនទី22មេរៀនទី22បាទជាងតំរួតជាងតំរួតបាទមេរៀននេះគឺជាមេរៀនដ៏ពិសេសបាទជាងតំរួតឬក៏តំរួតជាងណាគាត់ណាវាមានជាងមួយនៅពីក្រោមមានសំឡេងមួយទៀតគាត់ណាវាពីពិបាកជាងពីមុនបាទមិនជាពិបាកប្រមាណទេគាត់និយាយថានៅក្នុងការប្រកបពាក្យនីមួយនីមួយសុទ្ធតែមានពីពីជាងហ្នឹងគាត់ណាជាងតម្រួតឬក៏តម្រួតជាងមានពីវាមានពីជាងនេះងើជើងកយើងអាចប្រកបចូលគ្នាដោយមេរៀនជួយជំនះផ្សំជើងទេងើជើងកគ្រាន់តែឲ្យដឹងថាវាមានងើហ្នឹងជើងកហ្នឹងផ្សំចេញទៅលេងថ្មីមួយទៀតជាងមួយទៀតងើជើងខងើជើងកនិងងើជើងខតោះកូនអានមើលងើជើងកងើជើងកងើជើងខងើជើងខងើជើងកងើជើងកងើជើងខងើជើងខបាទគ្រាន់តែអានឲ្យដឹងឯងកូនណាមិនប្រកបទេបាទនេះជាមេរៀនជាងតម្រួតជាងកូនស្ដាប់ហើយយកចិត្តទុកដាក់និងថាតាមឲ្យត្រូវកូនណាដើម្បីហាត់អានខ្លួនឯងតាមក្រោយឲ្យត្រូវតាមនឹងជាងកូនមើលឲ្យតាន់នេះបបនឹងងើបងបនឹងងើបងជើងកអាការអន្តកាតបតកមួយកាត់ជើងកអាការអន្តកាតបតកមួយកាត់បាទជើងកអាការនឹងតកាតបតកមួយកាត់អានថាបងកាត់បាទជើងកូនពាក្យទាំងមិនមែនពាក្យទេជួយជាអ្នកទាំងឡាយណាដែលប្រកបនឹងងើបើពួកអបនឹងពួកអនឹងងើអានថាអង្គឧទោបងើបងសងើសំឲ្យដែរជាពួកព្យាងតំតម្រួតក្នុងភាសាខ្មែរគាត់ណាភាសាខ្មែរយើងកងើអងអញ្ចឹងវាមានស្រៈកប់តួអក់មួយនៅក្នុងនឹងអញ្ចឹងបានថាបក់បនឹងដាក់ស្អក់បក់នឹងងើបងកនឹងងើអានថាកងគឺមានស្រៈអក់នៅក្នុងនឹងបើពួកអើគេអានតាមពួកអើគាត់ណាមានស្អក់ទេគឺស្អក់បបាក់ឋានដែរគាត់ណាឧទាហរណ៍ថាឯណាពួកអើនេះកើកើងើគង់ដូចសុខអញ្ចឹងអញ្ចឹងគុកថាកើអុគុកគុកងើគង់អញ្ចឹងអមើងើមុងខុសពីពួកអគាត់ណាអញ្ចឹងលោកគ្រូសុំសាកថ្មីពួកអគឺអង្គពួកអើគឺអង្គស្រៈវាគាត់ណាស្រៈកប់កប់តួអញ្ចឹងបងើបងបងើបងលោកគ្រូនាំប្រកបក្បាលសិនកងើកង់អងើអង្គអងនេះគ្នាដងើដងនេះបងនេះគ្នាណាបងបងលោកគ្រូអត់ទាន់ប្រកបអាព្យាខាងក្រោមគាត់ណាបាទប្រកបវិញកើងើគង់គង់បាទនេះបងើបងអានថាម៉េចនេះមានស្រាណាកើគីងើគីមានស្រាអ៊ីគាត់ណាស្រាអ៊ីស្រានេះនិស័យគីងើគីងបាទមិនគង់ទេណាអានថាម៉េចគាត់អងអងនេះសងើសងមើងើមុងបាទតោះអញ្ចឹងលោកគ្រូនាំកូនប្រកបឡើងវិញកូនណាបងើបងជើងកអាការតកាតបតកមួយកាត់បងើបងជើងកអាការតកាតមួយកាត់បងកាត់បាទបងកាត់បងើបងជើងកងើកងបងើបងជើងកងើកងបងកងបាទបងកងបងកងហ្នឹងបានកំផ្លែងកូនណាអញ្ចឹងបងើអានថាបងតែកនឹងងើអានថាកងអត់មានកងទេ
កងកងជើងកអាយកែបកែបកងកងជើងកអាយកែបកែបកបាទកូនមួយមួយអងអងជើងករកអងអងជើងករកអងអងជើងកអាកាមកាមអងអងជើងកអាកាមកាមគំពីបកគំពីអានបងកូនអានថាអង្កាមនេះអានថាអង្កោនេះអានថាកងកែបបាទតោះដងដងជើងខអៅខៅដងដងជើងខអៅខៅដងខៅបាទដងខៅកូនណាដងខៅបងបងជើងខអេខេអ៊ីនតខិតបងបងជើងខអេខេអ៊ីនតខិតបងខិតបងបងជើងខអំខំបងបងជើងខអំខំបងខំបងខំកូនណាបងខំជាយឹមកូនណាបងបងជើងខអូខូចខូចបងបងជើងខអូខូចខូចបងខូចបងខូចបាទបងខូចបងនេះតែធ្វើឲ្យខូចប្រខូចគេតោះបងបងជើងកើនកើនបតមួយគុណបងបងជើងកើនកើនបតមួយគុណបងគុណបងគុណស្គាល់បងគុណទេស្គាល់បាទបងគុណកន្លែងអីកន្លែងបាត់ដៃបាត់ជើងកន្លែងបតូបងណានិយាយឲ្យមួយទៀតជូបាទតោះមិញកើងើគង់ជើងកើអៀគាកើងើគង់ជើងកើអៀគាគង់គាបាទគង់គាបងើបងជើងកើអ៊ីគីបងើបងជើងកើអ៊ីគីបងគីចឹងគូសូមបញ្ជាក់កាលណាជួយអ្នកទី1វាអត់មានស្រៈបាទន័យថាមានស្រៈកប់ទួពួកអស្រៈអក់ពួកអូស្រៈអ៊ូបាទឬក៏ដូចស្រៈអ៊ូចឹងអានេះមានស្រៈទេណាកៅអ៊ីគីងើគីងជើងកើអង្គកើបតមួយគួកៅអ៊ីគីងើគីងជើងកើអង្គកើបតមួយគួគីងគួគីងគួទាំងអស់គ្នាគីងគួអាចចាំមកណាអងងើអងជើងកើអ៊ុគុយើគុយអងងើអងជើងកើអ៊ុគុយើគុយអងគុយបាទអងគុយណាអសងើសងជើងខើអ៊ឹខឹមកខឹមសងើសងជើងខើខឹមកខឹមសងខឹមសងខឹមបាទសងខឹមអមោនងើអានថាមុងបាទមានសអ៊ុដូចសអ៊ុចឹងណាចឹងវាអត់មានស្រាក់ស្រាយទេគឺមានស្រាក់កប់កប់ទួយើងអានយកគាត់ណាជើងខើអ៊ុខុនឹងតខុតជើងខើអ៊ុខុតខុតចុះមកកប់ឡើងវិញមកមុងមុងជើងខើអ៊ុខុតខុតមុងខុតមុងខុតគឺជាអ្វីផ្លែមុងខុតបាទគឺជាផ្លែមុងខុតគឺជាផ្លែឈើផ្លែឈើគាត់ណាដាក់ណាសនងើសង់ជើងខើរើអ៊ីរៀសងើសងជើងខើរើអ៊ីសងខេសងខេរៀវាអានចូលគ្នាសងខេរៀឬក៏អានមួយមួយសងខេរៀសងខេតែគេអានចូលគ្នាសងគ្រាសងគ្រាអញ្ចឹងវាអានចូលគ្នាជុំអានថាសងសងជើងខើដោយសារវាត្រូវប្រកបជាមួយរើទៀតសងគ្រាតោះទាំងអស់គ្នាអានសាអានមិនប្រកបបងកូនប្រកបមិនចេញទំទោសអានមិនចេញកូនប្រកបក្នុងចិត្តបាទតោះសាក់ទាំងអស់គ្នាបងអីជូនបាទបងអីបងកងបងកងអីបងកែបអងអីអង្គអងអីអង្កាមដងអីគេដងខៅបងអីបងខិតបងអីបងខំបងអីគេបងខូចបងខូចបងអីបងគុណបងគុណគង់អីគង់គីបាទគួរជួយប៉ុណ្ណឹងណាបងអីបងគីគីងអីគីងគួអងអីអង្គុយសងអីសងខឹមសងខឹមមុងអីមុងខុតសងអីសងខេសងករាអរគុណច្រើនលោកគ្រូអត់អស់ចិត្តទេ
មិញលោកគ្រូជួយឲ្យគាត់អានអានខ្លួនឯងគាត់ណាអានខ្លួនឯងបងកាត់បងកងកងកែបអង្កអង្កាមបងខៅបងខៅបងខំបងខិតបងខិតបងខំបងខូចបងគុណបងគុងបងគុងគុងបងគុងគីបាទបងគីគីងគក់អង្គុយសង្ឃឹមមុងខុកសង្ឃាយសង្ឃរីបាទល្អណាស់ទាំងអស់គ្នាទាំងកូនកូនដែលមើលនឹងអានជាមួយលោកគ្រូតោះអញ្ចឹងយើងបន្តទៅបាទរបស់ពីរពាក្យយើងរបស់ពីរព្យាង្គអត់សំតោពាក្យពីរព្យាង្គគឺនេះលោកគ្រូថាត្រូវទេវាពីរពាក្យបាទមួយពាក្យគឺវាពីរព្យាង្គទៅហើយខុសពីមេរៀនមុនតែមានតែពីរពាក្យទេកូនបាទអញ្ចឹងតាមលោកគ្រូឲ្យប្រកបជាមួយគ្នាកូនណាប្រកបជាមួយគ្នាប្រកបតាមលោកគ្រូបនងើបងជើងកបនងើបងជើងកអើកើតកើតបងើបងជើងកបកបបងើបងជើងកអើកើតកើតបងកបងកើតបាទបងកបងកើតម្ដងនេះកូនបងកបងកើតអើចាំណាបងកបងកើតបងកើតកើតតោះបងើបងជើងខអេខនឹងតខិតបងើបងជើងខអំខំបងើបងជើងខអេខនឹងតខិតបងើបងជើងខអំខំបងខិតបងខំបាទម្ដងទៀតបងខិតបងខំបងខិតបងខំតោះអានពាក្យខាងដើមវិញអានមកបងបងបងកបបងកើតបងខិតបងខំបាទបងកបងកើតបងខិតបងខំបាទចេះអានបានអតតើយើងខំអានក៏ណាហាត់បាទតោះអញ្ចឹងកូនចូលទៅអានពាក្យប្រកបអាននឹងជំទោសប្រកបនឹងអានរបស់ខ្លីទាំងអស់គ្នាណាជាមួយគ្នាចាប់ដើមប្រកបអ៊ូពូកើអ៊ីគីបងងើបងអានប្រកបទៀតអាហ្នឹងអាហ្នឹងជាងរបស់គេផ្សេងនេះក៏ណាកៅអ៊ីគីបងងើបងចឹងខអំខំក៏អ៊ូកូនងើកូនអោស្រាពេញតួនឹងជឿនយកឲ្យអោអូហូងបោហូបមើងើមុងចឹងខអ៊ូខុកក៏ខុតសញ្ញាខាន់ពូគីបងខំកូនឲ្យហូបមុងខុតដងទៀតពូគីបងខំកូនអើយហូបមង្ឃុតបាទមង្ឃុតអត់ចង់ហូបតែទិញមកហើយញ៉ាំហ៎ជិះញ៉ាំហ៎អត់ទេអែមឆ្ងាញ់តើរៀនទៅណាអ வை ក៏ត្រូវការតែរៀនគាត់ណាចេះច្រើនចេះតិចអាសានឹងរៀនហើយបើយើងចូលចិត្តយើងហូបច្រើនបើយើងមិនសូវចូលចិត្តយើងហូបតិចមានល្វីងណាតាមើតាហុងកបមើអ៊ីមីងាំមីងយ៉ាផ្លាប់យ៉ោអាយ៉ាណៅយ៉ាងកោអាកាបកកាប់អងងអងជើងករកណៅអ៊ីនេះងើនឹងអងងអងជើងកអាកាមកកាមសញ្ញាខាន់មីងយ៉ានយ៉ានកើបអងកនឹងអងកាមបាទគាត់កើបអងខនឹងអងអងកាមណាគាត់ណាមីងយ៉ានណាអានឹងជួយអ្នកមួយហើយយកអាយ៉ាងណៅយ៉ានតោះគប់របស់ទី3បៅពូផៅពូកោភុកចោអាចារបោចាបបតមួយចាំកៃគីងគីងជើងកោកើបបតមួយគួណៃនេះងានឹងកង
កូនចកហើយកែបោកកែបដល់អត់បានកោដាក់តមួយដាក់កណោអុកណោងើកណងបងបងជាងកើអ៊ីគីសញ្ញាខានពូភោកចាប់គីងគួនឹងកងកែបដាក់ក្នុងបងគីកូនឯងកុំខំងំហត់ណាហើយអ្នកអានក៏គាត់ស្ដាប់អញ្ចឹងតាន់ដែរណាមើលគាត់ណាគូហាក់ដូចក្លិនបើវិញតោះគូនសាអានរបស់ឡើងវិញគាត់ណាបងប្អូនគ្នាអានពូគីបបងគីបងខំគូនឲ្យហូបមកគុតមីងយ៉ាងគីងយ៉ាងកើបអង្កនឹងអំកាមអង្កាមពូភពចាប់ពីងគួរនឹងកងកែបដាក់ក្នុងបងគីបាទអរគុណបាទមិនទាន់អស់ទេបាទអានសាថ្មីលោកណាអានឡើងវិញម្ដងទៀតមួយចប់មេរៀនយើងកូនរៀនចឹងកូនណាហើយនេះលោកគ្រូមិនបានជានាំកូនសរសេរផ្ទាល់ដូចដែលគ្រូបង្រៀននៅសាលាទេកូនណានៅសរសេរដាក់ក្តារទៀតកូនណាសរសេរដាក់ក្តារសរសេរដាក់សៀវហើយណាមួយពាក្យមួយពាក្យ5ដង10ដងពាក្យណាដែលកូនអត់ទាន់ចេះកូនណាពាក្យខ្លះកូនរៀនលឿនកូនអត់សរសេរក៏បានដែរតែពាក្យណាកូនអត់ចេះសរសេរវា5ដងឬក៏10បងគឺបើចាំដៃចាំមាត់បកបងប្អូនណាទាំងអស់គ្នារៀនអ្វីក៏ដោយសុទ្ធតែយើងអាចរៀនបានរៀនចេះទាំងអស់គ្រាន់តែឆាប់ចេះឬក៏ក្រចេះវាយូរណាវាត្រូវការអីជាយាមខិតខំចាំកុំឲ្យខាត់ពេកកូនហាត់អានទាំងអស់គ្នានិងអ្នករៀនអ្នកមើលទាំងអស់គ្នាចាប់ដើមមេរៀនទី21 22 22ជាងព្យាងតាមួតបាទព្យាងតម្រួតមកងើចង្កងើចង្ខងងើចង្កើងើចង្ខោអានថាបងកាត់បងកងបងកងកែអង្កអង្កាមដងខៅបងខិតបងខំបងខូចបងគុំគុំគៀបងគីគិងគួអង្គុយសង្ឃឹមមង្ឃតសង្គរាសង្គរាបងកបបងកើតបងកគាត់ណាបងបងកើតបងកបងខិតបងខំពូគីកុំកបបងខំកូនឲ្យហូបមង្ឃតគូសុំស្លេះកន្លែងនឹងសិនអញ្ចឹងដោយសារបញ្ហាខ្មែរយើងគឺអត់ប្រើស័កកបតួដល់អញ្ចឹងទៅធ្វើឲ្យបជញ្ញនៈខាងដើមហ្នឹងណាវានៅទៅទេវានៅទំនេរអញ្ចឹងអាចឲ្យអាខាងនេះវាបកបបានច្រឡំនេះអញ្ចឹងហ្នឹងគឺបញ្ហាដែលអត់មានស័កកបកបតួអឺមានស័កកបតួវាអត់មានស័កអីស័យអាបនោះវាអត់មានវត្ថុបងណាបោះអោបោះអញ្ចឹងទៅមានបតកមានអីអញ្ចឹងទៅតែអត់ប្រើអញ្ចឹងវាច្រឡំកន្លែងហ្នឹងតាខ្លួនអានទៀតមីងយ៉ានបងកើបបងកើបកើបបងកើបកើបអង្គនឹងបងអង្កាមពូពូភោគចាប់គៀងគួតនឹងកងកែបដាក់ក្នុងបងគីបាទបងគីនេះកូនទូវ៉ាកែបអាសោអានថាម៉េចកងកែបកងកែបពាក្យនេះអានថាម៉េចមុងខុតមុងមុងខុតបាទខ្ញុំញ៉ាំដែរកៅទៅអាសោចង់គឺកូនហាត់សរសេរងើនោះទៅពេលកូនទីជាមួយគ្រូឬក៏ហាត់សរសេរខ្លួនឯងបន្ថែមអរគុណជួបគ្នានៅមានរៀងក្រោយ